្ងៃទី4ខែមិថុនាឆ្នាំ2019នៅវិមានព្រឹទ្ធសភាសម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអាយដមឌីយ៉ូនីសូដាកូស្តាបាបូសូរេរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការនៃសាធារណរដ្ឋប្រជាធិបតេយ្យទីម៉ូឡេស្តេចូលជួបធ្វើសវនកម្មនិងសម្ដែងការគូសមក្នុងឱកាសដែលអាចដំដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាអាចដំឌីយ៉ូនីសូដាកូស្តាបាបូសូរេសបានជម្រាបជូនអំពីគោលបំណងនៃដំណើរទស្សនកិច្ចនាពេលនេះគឺទី1ដើម្បីពង្រឹងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងកម្ពុជានិងទីម៉ូឡេស្តេនិងទី2ពិភាក្សាគ្នាក្នុងក្របខ័ណ្ឌពហុភាគីលើបរិបទសមាគមអាស៊ានឯកឧត្តមរដ្ឋមន្ត្រីមានប្រសាសន៍ថាប្រទេសកម្ពុជានិងប្រទេសទីម៉ូឡេស្តេមានប្រវត្តិនិងអតីតកាលដូចគ្នាក្នុងបរិបទសង្គ្រាមដែលប្រទេសទាំងពីរបានជួបប្រទះប្រទេសកម្ពុជាគឺជាប្រទេសគំរូមួយក្នុងការដឹកនាំកសាងនិងអភិវឌ្ឍប្រទេសជាមួយគ្នានេះឯកឧត្តមរដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពោះសម្ដេចអគ្គមហាសេនាបតីលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានបំពេញទស្សនកិច្ចនៅប្រទេសទីម៉ូឡេស្តេកាលពីឆ្នាំ2016កន្លងទៅហើយដំណើរទស្សនកិច្ចរបស់ឯកឧត្តមនិងគណៈប្រតិភូនៅកម្ពុជានៅពេលនេះគឺដើម្បីពង្រីកនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការក្នុងការជួយគាំទ្រគ្នាទៅវិញទៅមកនៅលើឆាកអន្តរជាតិឯកឧត្តមរដ្ឋមន្ត្រីបានវិនិច្ឆ័យខ្ពស់ចំពោះថ្នាក់ដឹកនាំប្រទេសកម្ពុជាដែលបាននាំឲ្យប្រទេសកម្ពុជាមានការរីកចម្រើនជាពិសេសធ្វើឲ្យមានការអភិវឌ្ឍនិងវឌ្ឍនភាពផ្នែកសេដ្ឋកិច្ចយ៉ាងរឹងមាំវឌ្ឍនភាពផ្នែកសេដ្ឋកិច្ចនេះគឺជាបទពិសោធន៍សម្រាប់ប្រទេសទីម៉ូឡេស្តេក្នុងការសិក្សាស្វែងយល់ឯកឧត្តមរដ្ឋមន្ត្រីក៏បានជម្រាបជូនសម្ដេចប្រធានប្រសិទ្ធិថាក្នុងក្របខ័ណ្ឌពហុភាគីទីម៉ូឡេស្តេគឺជាផ្នែកមួយនៃអង្គការអន្តរជាតិប៉ុន្តែទីម៉ូឡេស្តេពុំទាន់ជាសមាជិកពេញសិទ្ធិរបស់អាស៊ាននោះទេដូច្នេះហើយក្នុងដំណើរទស្សនកិច្ចរបស់គណៈប្រតិភូនាពេលនេះគឺស្វែងរកការគ្រប់គ្រងពីប្រទេសកម្ពុជាដើម្បីឲ្យទីម៉ូឡេស្តេក្លាយជាសមាជិកពេញសិទ្ធិរបស់អាស៊ានជាកិច្ចឆ្លើយតបសម្ដេចវិបុលសេនាភក្តីសៃឈុំបានចាត់ទុកទស្សនកិច្ចជាផ្លូវការរបស់ឯកឧត្តមរដ្ឋមន្ត្រីនិងគណៈប្រតិភូក្រសួងការបរទេសទីម៉ូឡេស្តេនៅកម្ពុជាពិតជាមានសារៈសំខាន់ក្នុងការពង្រីកចំណងមិត្តភាពកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរទាំងក្នុងពេលបច្ចុប្បន្ននិងអនាគតសម្ដេចប្រធានប្រសិទ្ធិបានសម្ដែងនៅសេចក្តីរីករាយដោយបានឃើញទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរមានការរីកចម្រើនដែលបានស្ដែងឡើងតាមរយៈការផ្លាស់ប្ដូរទស្សនកិច្ចរវាងថ្នាក់ដឹកនាំកំពូលថ្នាក់ដឹកនាំជាន់ខ្ពស់និងថ្នាក់ដឹកនាំជំនាញក៏ដូចជាការគ្រប់គ្រងគ្នាទៅវិញទៅមកនៅក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអន្តរជាតិសម្ដេចប្រធានប្រសិទ្ធិបានបញ្ជាក់ថាប្រសិទ្ធិកម្ពុជាគ្រប់គ្រងទាំងស្រុងចំពោះកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនៃប្រទេសទាំងពីរលើផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មបច្ចេកទេសវប្បធម៌ដឹកជញ្ជូននិងវិស័យអប់រំលក្ខនឹងឡាសម្ដេចប្រធានប្រសិទ្ធិសូមលើកទឹកចិត្តចំពោះរដ្ឋាភិបាលនៃប្រទេសទាំងពីរក្នុងការជំរុញកំណើនពាណិជ្ជកម្មជំរុញការផ្លាស់ប្ដូរទេសចរណ៍វប្បធម៌និងការផ្លាស់ប្ដូរមនុស្សរវាងប្រទេសទាំងពីរតាមរយៈឯកឧត្តមរដ្ឋមន្ត្រីសម្ដេចប្រធានប្រសិទ្ធិកម្ពុជាបានផ្ដាប់ផ្ញើនឹងការសួរសុខទុក្ខដោយសេចក្តីគោរពរាប់អានអំពីសម្ដេចជូនចំពោះឯកឧត្តមប្រធានរដ្ឋសភាទីម៉ូឡេស្តេនិងសូមគោរពអញ្ជើញឯកឧត្តមប្រធានរដ្ឋសភាមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាតាមពេលវេលាសមស្របណាមួយ
ជាមួយគ្នានេះសម្ដេចប្រធានប្រសិទ្ធិបានសម្ដែងនៅការអបអរសាទរនិងវិនិច្ឆ័យខ្ពស់ចំពោះវឌ្ឍនភាពខាងសេដ្ឋកិច្ចសង្គមរបស់ប្រទេសទីម៉ូឡេស្តេនិងសូមប្រសិទ្ធិពរឲ្យប្រជាជននិងរដ្ឋាភិបាលនៃប្រទេសនេះបន្តរីកចម្រើនប្រកបដោយវឌ្ឍនភាពនិងវិបុលភាពសម្ដេចប្រធានប្រសិទ្ធិបានគូសបញ្ជាក់ថាដោយអ្វីដែលអាចដំរដ្ឋមន្ត្រីបានលើកឡើងអំពីការគ្រប់គ្រងរបស់សម្ដេចអគ្គមហាសេនាបតីលោកហ៊ុនសែននាយករដ្ឋមន្ត្រីនិងសម្ដេចអគ្គមហាពញាចក្រីហ៊ីនសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាចំពោះប្រទេសទីម៉ូឡេស្តេជាសមាជិកអាស៊ានដែលឡែកសភាកម្ពុជាក៏សូមគ្រប់គ្រងសភាទីម៉ូឡេស្តេជាសមាជិករបស់អាយប៉ាផងដែរ។